ចាសសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដាននូវព័ត៌មានតាមបណ្ដាញសង្គម YouTube ចាសថ្ងៃនេះអ្នកខ្ញុំមានព័ត៌មានមួយលើកមកជម្រាបជូនដែលមានចំណងជើងថាឃើញក្មេងកាន់លុយដែលខំសន្សំសុទ្ធតែលុយរាយមកទិញទូរស័ព្ទម្ចាស់ហាងអាណិតពេកក៏លក់ទូរស័ព្ទតម្លៃ60ដុល្លារគិតឲ្យតែ40ដុល្លារចាសហើយមុននឹងបងប្អូនចូលតាមដានលម្អិតនៃព័ត៌មានសូមបងប្អូនកុំភ្លេចជួយ like share និងចុច subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីចា៎ការពីពេលថ្មីថ្មីនេះមានករណី share ចែករំលែកតតគ្នាជាច្រើនព្រមទាំងបានសរសើរដល់ទឹកចិត្តម្ចាស់ហាងទូរស័ព្ទមួយកន្លែងដែលបានលក់ទូរស័ព្ទតម្លៃ60ដុល្លារហើយយកលុយពីក្មេងត្រឹមតែ40ដុល្លារប៉ុណ្ណោះដោយសារតែអាណិតក្មេងប្រុសដែលមានអាយុទើបតែ13ឆ្នាំហើយខិតខំសន្សំលុយកាក់ដោយខ្លួនឯងដោយម្ចាស់ករណី Facebook បានសរសេររៀបរាប់ថាក្មេងប្រុសម្នាក់មកទិញទូរស័ព្ទសួរខ្ញុំថាអ៊ីមាន40ដុល្លារអត់ខ្ញុំថាមានហើយគាត់និយាយថាអ៊ីខ្ញុំមានលុយរាយយកអត់ខ្ញុំក៏និយាយថាឲ្យចាយកើតយកទាំងអស់ខ្ញុំយកអាតម្លៃ60ដុល្លារគិតឲ្យគាត់40ដុល្លារគាត់ថាអ៊ីខ្ញុំអត់មានលុយគ្រប់ទេសន្សំលុយទ្រាំបានប៉ុណ្ណឹងសន្សំ 4-5 ខែហើយខ្ញុំនិយាយថាអ៊ីគិតតែ40ដុល្លារទេគាត់បើករមាក់កង់3លក់នំបញ្ចុកជីកកាត់មកតបខ្ញុំរាល់ថ្ងៃអាណិតណាស់នៅតូចអាយុប្រហែល13-14ឆ្នាំសោះចាហើយព័ត៌មានដែលនាងខ្ញុំជម្រាបជូនចាគឺមានតែប៉ុណ្្នឹងចាសូមអរគុណសូមជម្រាបលា